គុណពលាតកន្សោមរបស់យើងមកអញ្ចឹងយើងបានឬសំទោសយើងបាន x ស្វ័យគុណ1នៅលើ2ដកជាមួយនឹង x ស្វ័យគុណ x គុណជាមួយនឹង x ស្វ័យគុណ1នៅលើ2សួស្តីបងប្អូនទាំងអស់គ្នាជួបជាមួយអ្នកគ្រូម្ដងទៀតហើយថ្ងៃនេះអ្នកគ្រូមានលំហាត់អង់តេក្រាមួយពេលយើងកលេចមកមើលលំហាត់ហ្នឹងយើងគិតថាវាពិបាកអីដោយសារវាមានជាប់រ៉ាឌីកាល់ហើយវាមានកន្សោមគុណទៀតអញ្ចឹងសួរថាយើងត្រូវធ្វើយ៉ាងម៉េចអញ្ចឹងជាដំបូងដែលវិធីងាយបំផុតសម្រាប់យើងដោះស្រាយវាហ្នឹងគឺយើងត្រូវបំបែករ៉ាឌីកាល់អញ្ចឹងឫសនៃ x យើងស្មើនឹងប៉ុន្មាន x ស្វ័យគុណ1នៅលើ2ចាយើងបំបែកហ្នឹងដើម្បីងាយស្រួលបើពេលខ្លះយើងអត់ចាំថាអង់តេក្រានៃឫស x ហ្នឹងស្មើប្រមាណអញ្ចឹងយើងអាចធ្វើតាមវិធីហ្នឹងបានតោះឥឡូវទៅពេលដែលយើងបំបែកអញ្ចឹងហើយគុណគុណគុណពលាតកន្សោមរបស់យើងមកអញ្ចឹងយើងបានឬសំទោសយើងបាន x ស្វ័យគុណ1នៅលើ2ដកជាមួយនឹង x ស្វ័យគុណ x គុណជាមួយនឹង x ស្វ័យគុណ1នៅលើ2ចាត្រង់ចំណុចនេះកូនដឹងអី x ស្វ័យគុណកន្លែងនេះគឺស្វ័យគុណ1ចាអញ្ចឹងនៅពេលដែលផុសគុណអញ្ចឹងយើងមិនមានន័យថាអឺយើងលើកជាការ៉េឬក៏លើកជាអីហ្នឹងយើងបូកចូលគ្នាចាអត់ចាអញ្ចឹងមានន័យថា x នេះគឺស្មើប៉ុន្មានគឺស្មើ1បូកជាមួយនឹង x ស្មើជាមួយនឹង1បូកជាមួយនឹង1នៅលើ2ចាអញ្ចឹងកូនតម្រូវភាគបែងមកយើងមិនស្មើ3នៅលើ2ចាអញ្ចឹង x របស់យើងឬ3នៅលើ2អូខេបន្ទាប់មកទៀតយើងបានឬនៃ x 1លើ2ចានេះគឺជាផលដកអញ្ចឹងយកវាមានអីទៅធ្វើយើងទុកនៅដដែលណាបន្តមកទៀតដកជាមួយនឹង x នៃស្វ័យគុណ3នៅលើ2ចាបន្ទាប់ពីប៉ុណ្ណឹងហើយយើងបំបែកវាមកដោយវាជាផលដកអញ្ចឹងកូនបំបែកវាមួយមួយអង់តេក្រានៃឬ1នៅលើ2ដកជាមួយនឹងអង់តេក្រានៃ x ឬនៃ3នៅលើ2 dx ចាបន្តមកទៀតកូនអង់តេក្រាធម្មតាចាអញ្ចឹងពេលអង់តេក្រាយើងបានអីគេយើងបានបើសិនជាអង់តេក្រា x ធម្មតាយើងមិនបាន x ការ៉េនៅលើ2ទៅអត់ចាអញ្ចឹងមានន័យថានេះយើងបានអីគេ x ស្វ័យគុណ1នៅលើ2បូក1នៅលើ1នៅលើ2បូក1ចាអញ្ចឹងយើងបានរួចអ្វីដែលអ្នកគ្រូបានបង្ហាញនេះចាគឺដូចគ្នាបិទចាសញ្ញាដកគឺយើងទុកនៅដដែលចាបន្ទាប់មកទៀតយើងតម្រូវភាពបែងចាហើយនៅពេលដែលអង់តេក្រាហើយកុំភ្លេចដាច់ខាតគឺបូក c ចាហើយចុងបញ្ចប់យើងក៏ត្រូវបញ្ជាក់ដែរថា c ហ្នឹងជារបស់អីគេ c គឺជារបស់ r ចាអញ្ចឹងលំហាត់អង់តេក្រាមួយនេះជាទូទៅនៅពេលដែលយើងធ្វើលំហាត់អង់តេក្រាកូនត្រូវមើលសិនថាយើងអាចបំបែកឬបានអត់ដើម្បីងាយស្រួលក្នុងការធ្វើលំហាត់របស់យើងអូខេអញ្ចឹងត្រង់ចំណុចលំហាត់អង់តេក្រាមួយនេះបើសិនជាបងប្អូនមានចម្ងល់តាក់ទងជាមួយនឹងចំណុចណាមួយដែលអ្នកគ្រូបញ្យល់បងអាចតម្លាក់នៅក្នុង comment បាន។